ួស្តីពុកមីងបងប្អូនទាំងអស់គ្នាណោសួស្តីចាសួស្តីពុកមីងបងប្អូនទាំងអស់គ្នាដៃពុកមីងបងប្អូនអរគ្នាណោះមានថ្ងៃអីចេះមានថ្ងៃពហុសហ៎ណាគេងងងណាគេងងាយប៉ាប៉ាហេឡូកូនហេឡូហេឡូអាចាមកពីអតិថិជនកាត់ដល់ណោះដល់ឯងកាត់កាត់លឿនណាកុយអាសួស្តី Hello ប៉ាប៉ាពុកមីងបងប្អូនឡើយបងបងឃើញអាប៉ាផើអត់ចាប៉ាផើប៉ាផើជួយគាំទ្រមកប៉ាផើជួយឆាមម្នាក់មួយឆាមមួយឆាមមួយឆាមមួយប៉ាផើចេញលក់ដែរមួយម៉ាមីប៉ាផើអើឡើងតាំងកូនអើយណោះចាអូចាអូខេពុកមីងបងប្អូនទាំងអស់គ្នាធៀមណាចង់បានតាក់ស្អាតស្បែកខ្លួនសក់មុខស្អាតចាគឺអាចប្រើ MLN បានណាតែជួយ share វីដេអូខ្ញុំមួយហ៎អូខេមកឯដៅណាអូខេតោះ Hello ពុកមីងបងប្អូនបងប្អូនតោះយើងធ្វើប្រម៉ូសិនហ្វមមុនណាមិញស្រួលបិភិននឹងស្រួលចិត្តមលេបាក់លៀបកោះអូខេដល់ប៉ុនឯគេតែពុកមីងបងប្អូននេះហ្វមលៀបមុខឯគេខំទៀតចាចាហ្វមលៀបមុខ collagen ណាពុកមីងបងប្អូនអរគ្នាចានេះគឺជាហ្វមលៀបមុខត្រូវគាត់តោះចាហ្វមលៀបមុខ collagen ហ្នឹងគឺសម្រាប់អ្នកគាត់មានបញ្ហាមុខមុខស្អាតមុខអត់សហើយមុខមានស្នាមជាំអាចរោយឬក៏មានមុនសាច់ច្រើនហើយនឹងមានមុនធំទូលឬក៏មុខស្ដាងអាឡែស៊ីអីចឹងគឺគាត់អាចសាក់ប្រើជាមួយនឹងហ្វម collagen ផងនេះខ្ញុំបានណាដែលតំណំចូលសក់ខ្មៅយើងតំបានមួយខែចាហើយថាគឺអូយបើគេលើកអូយចាំមកគឺប្រភពមកពីកូរ៉េមកគេលើកបរិហាញចាអូយចាលូអស់ទៅណាគាត់អត់ចេះនិយាយលេងណាស់មែនមែនលេងណាស់ដែរលៀនលេងណាស់មកចាហើយប្រភពដូចខ្ញុំនិយាយចឹងគឺកូរ៉េដឹងកូរ៉េតែម្ដងណាដូចខ្ញុំនិយាយចឹងហងចាbrand MLN ផងខ្ញុំគឺស្តង់ដាតែម្ដងហើយអកុហកពុកមីងបងប្អូនដូចថាដាក់អសរលើនឹងមកពីកូរ៉េហើយតែផលិតផលនៅចិនឬក៏នៅថៃចាគឺកូរ៉េដឹងកូរ៉េពុកមីងផលិតផលខ្លះគឺគាត់កុហកពុកមីងបងប្អូនចាគឺមានតែអសរលើដបថាកូរ៉េអីចឹងឬក៏នៅអឺរ៉ុបនៅប្រាំងអ៊ីតាលីអាឡឺម៉ង់អីចឹងតែការពិតគឺផលិតផលគាត់គឺផលិតនៅចិននៅថៃអញ្ចឹងណាអញ្ចឹងពុកមីងបងប្អូនមុននឹងទិញផលិតផលគួរតែបានជ្រើសរើសឲ្យបានច្បាស់លាស់អញ្ចឹងណានឹងមុខនឹងទៅមីងបងប្អូនចាគឺមានជា collagen និងផ្លែឈើច្រើនមុខនៅក្នុងនឹងហើយនឹងវីតាមីន C ចាពេលដែលយើងលាងទៅដូចខ្ញុំនិយាយចឹងធ្វើឲ្យមុខយើងសភ្លឺបាក់ស្នាមជាំអាចរួយហើយនឹងមុខប្រហោងមុខមានមុនសាច់មុនធំទូចអីអញ្ចឹងជួយឲ្យបងប្អូនតិចចាគឺអ្នកទៅមកគឺរើអូនគប់លោនេះចាគឺដឹងតាលាងទៅគឺ foam ហ្នឹងដូចដោះគោខាត់នៅលើមុខអញ្ចឹងចាពេលយើងលាងទៅហើយមុខសទន់ខ្លួនខ្ញុំថ្ងៃទី1តែម្ដងឲ្យក្លិនមិនក្អកចាំតែណែតែណែលេខណែអត់ច្បាស់ឈប់ចូលអ្ហ៎អូខេតាមកខោមកខោតាអេតោះអ៊ីណែដែរចឹងតាអូយកប៉ាប់ទៀតតាតាទៀតចូលទៀតអូខេចាចាហើយដូចខ្ញុំនិយាយចឹងហ្វមមានមុខ collagen ហ្នឹងគឺចំណុះរហូតដល់ប្អប់បងវិញគឺហ្វមមានចំណុះរហូតដល់ទៅឲ្យកាន់សិនគឺចំណុះរហូតដល់ទៅ150 ml ណាបើហ្វមធម្មតាវិញគឺចំណុះតាម100 ml ទេអញ្ចឹងហ្វមមាន150 ml គឺប្រើបានរយៈពេលរហូតដល់ទៅ3ទៅ4ខែឯណោះណាអញ្ចឹងបងប្អូនអ្នកគាត់មានបញ្ហាស្បែកមុខចង់ប្រើប្រិតខោខ្ញុំសាក់គឺសាក់ហ្វមសិនណាដោយសារសេរ៉ូមជំនួសលេមុខខ្ញុំខែគឺអត់ទាន់មកដល់ទេចាហើយហ្វមសំខាន់សម្រាប់យើងគឺដោយសារហ្វមគឺយើងលាងជាប្រចាំរាល់ថ្ងៃមួយថ្ងៃ2ទៅ3ដងចាបើសិនជាហ្វមមានជាតិគីមីជាតិកាត់អត់មានវីតាមីនគឺធ្វើឲ្យមុខយើងស្ដើងហ្នឹងហើយហើយបើឡើងមុនហើយពេលយើងទៅក្រៅហ្នឹងស្ដើងហ្នឹងគឺធ្វើឲ្យលេងឡើងជាំឬអាចរួយអីអញ្ចឹងណាអញ្ចឹងយើងអាចសាក់ប្រើហ្វមនេះសិនចាអូខេចាំពុកមីងបងប្អូនត្រៀមលេខទូរស័ព្ទទីតាំងណានេះខ្ញុំមានប្រូម៉ូសិនពិសេសចាគឺហ្វមនេះកន្លែងពេញហ្វមនេះមកខលចេញនេះកន្លែងពេញ $28ចាគឺប្រូម៉ូសិននៅក្នុងការ LINE នេះគឺប្រចាំសល់ធម្មតា$16ក្នុងមួយដបចាស់ហើយ free flight ដឹកជូនតាមទីក្រុងភ្នំពេញតាមបណ្ដាខេត្តគឺអត់គិតថ្លៃសេវាដឹកជូនណាពុកមីងបងប្អូនអរគ្នាហើយធម្មតាគឺថ្លៃដឹកជូនគឺទីក្រុងភ្នំពេញ$2តាមខេត្ត $4តែនេះគឺនេះខ្ញុំ free flight ដឹកជូនណាទូទាំង form មួយក៏ដល់ form 2ក៏ដល់គឺ free flight ដឹកជូនចឹងចំណាយតែ$16គឺបាន form លេខមុខ collagen នេះមួយណាហើយដឹកដល់ផ្ទះតែម្ដងណោះចាអញ្ចឹងដូចខ្ញុំនិយាយចំគឺសំខាន់ណាទាំងមុខទាំងសក់ទាំងខ្លួនចាអញ្ចឹងពុកមីងបងប្អូនគួរតែចំណាយផលិតផលណាលើផលិតផលណាដែល
ចង់និយាយថាយើងជឿជាក់ចាំយើងទិញយកមកប្រើព្រោះថាពេលខ្លះច្នៃលុយទិញហើយយើងប្រើទាំងពេលវេលាយើងដោះហ្វូមឯនឹងទៀតតែវាធ្វើឲ្យមុខយើងហត់តែស្ដើងខូចជាងមុនឯងអញ្ចឹងណាតែហ្វូមនេះខ្ញុំមានតានេះព្រោះខ្ញុំ tester ខ្លួនឯងហើយពិតជាប្រើទៅមានអារម្មណ៍ពេលលាងហើយ fresh តែម្ដងចាហើយជាពិសេសគឺធ្វើឲ្យមុខយើងសតុនភ្លាមភ្លាមតែម្ដងណាហើយក្លិនក្រអូប strawberry នៅលើមុខតែម្ដងណាចាំបើសិនជាពូមីបងប្អូនចង់បានគឺតម្លាក់លេខទូរស័ព្ទជាលេខប្រាំងហើយទីតាំងហើយនឹងចំនួនហ្វូមដែលពូមីបងប្អូនចង់បានណាគឺហ្វូមនេះមួយគឺនៅតម្លៃ$28គឺចុះសល់ត្រឹមតែ$16ចាព្រោះបានរយៈពេល3ទៅ4ខែណោះដោយសារចំនួនវា 150ml ឯណោះចាពេលយកអាប់ហ្វូមឲ្យបងវិញអូនកាន់នៅចាអូខេអញ្ចឹងបើសិនជាពូមីបងប្អូនចង់បានមុខស្អាតចាយើងអាចដាក់ហ្វូមសិនណាដោយសារសរុបរៀបមុខគឺតតា3 4 5ថ្ងៃទៀតបានចូលអញ្ចឹងណាចាចុះអត់ធន់ចូលទេចាអូខេចាឃើញប្រអប់ឯងពួកមេបងគឺផលិតផលស្តង់អូផលខាត់ឡើងខ្ទេចចាគឺផលិតផលស្តង់ដាតែម្ដងណាគឺផលិតកូរ៉េដឹងកូរ៉េហើយរោងចក្រគឺល្អខ្ញុំមានបានផុសរូបនៅក្នុងเพจចាការផលិតនិងការវេចខ្ចប់ហ្វូមហ្នឹងគឺស្តង់ដាតែម្ដងហើយឡើងចង់និយាយថារោងចក្រមិនប្រកាសថាកូរ៉េផលិតផលល្អសំខាន់គឺរោងចក្រដែលធំមានស្តង់ដាហ្នឹងបានផលិតមកគឺ collagen ដឹងថាមាន collagen មែនចង់និយាយថាវាអត់មាន collagen ក្នុងហ្នឹងគេគាត់ដាក់ដាសអញ្ចឹងណាហើយបើដូចខ្ញុំនិយាយថាហ្វូមជួយខ្លះគឺមិនថាពួកមេបងប្អូននេះចាគឺពិតជាមានការជួយធ្វើឲ្យមុខសបលឺហើយបាត់ស្នាមជាប់អាចរួយមុខដែលមានប្រហោងធំធំដោយសារមុនសាច់អីហ្នឹងគឺជួយព្យាបាលទាំងអស់ណាតែអញ្ចឹងចង់បានមុខស្អាតគឺទៅចំណាយតែ $16រៀលចាប់ប្រើបានរយៈពេល3ទៅ4ខែណោះចាគឺបើសិនជាអត់ទិញនៅក្នុងការ LINE ទេគឺតម្លៃរហូតដល់ទៅ$28ណោះចាចំពោះមិញបងប្អូនហៅណាទៀតគឺមានតែនៅក្នុងការ LINE ហ្នឹងឯងណាបើសិនជាចង់បានតម្លាក់លេខទូរស័ព្ទជាលេខប្រាំងហើយទីតាំងហើយនៅដាក់ចំនួនហ្វូមដែលបងប្អូនចង់បានណាប្រើបានទាំងបុរសនិងនារីណាកូនក្មេងចាប់ពី5ឆ្នាំឡើងប្រើបានអ្នកកំពុងទងន់ហើយទៅសាយខ្ចីគឺប្រើរត់ល្អដោយសារពេលយកកំពុងទងន់ហើយនៅទៅសាយខ្ចីហ្នឹងគឺពួកយើងខ្វះទៅទាំងមុខទាំងខ្លួនអីចឹងពេលយើងដោះហ្វូមទៅវាមានជាតិ collagen និងវីតាមីនជាច្រើនដែលជួយឲ្យមុខយើងចំស្បែកមុខយើងចឹងណាមិនតែកត់លើនឹងវិញបានចិត្តដូចបានតតាពីណាទៀតទេប៉ាចាអញ្ចឹងបើសិនជាពូមីងបងប្អូនចង់បានហ្វូមហ្នឹងគឺតម្លាក់លេខទូរស័ព្ទទីតាំងណាខ្ញុំឲ្យប្រម៉ូសិនហ្នឹង10នាទីเนาะចាចា10នាទីណាពូមីងបងប្អូនអរគ្នាចាអញ្ចឹងបើចង់បានចាហើយពួកមេបងប្អូនដែលកំពុងមើល view មួយខែហ្នឹងជួយ feedback មើលអ្នកដែលមានបានប្រើ form នៅមុខខ្ញុំពិតជាខ្ញុំត្រូវចូលបានមួយខែពិតជាល្អដូចអ្វីដែលខ្ញុំនិយាយពិតជាសមុខទុនមុខមែនអត់ហើយលៀងទៅមានអារម្មណ៍ថា fresh ហ្មងអត់ចាគឺពួកមេបងប្អូនជួយ feedback មើលចាអូខេណាប់ចូលហាត់ចូលហាត់ឲ្យចូលតំបាញ់អត់ឲ្យចូលទេឲ្យហាត់ទៅយូរអ្ហាទៅទៀតអ្ហាពួកតំបាញ់ហ្នឹងមុខណាតាតោះចឹងបើសិនជាអូខេពុកមីងបងប្អូនចឹងខ្ញុំឲ្យប្រម៉ូសិនហ្វូមតែ10នាទីទេចឹងបើសិនជាពុកមីងបងប្អូនចង់បានស្បែកមុខស្អាតគឺយើងស្តាប់ពីហ្វូមមានមុខទៅខ្ញុំនិយាយចឹងបើសិនជាយើងប្រើហ្វូមមានជាតិកាត់ហើយធ្វើស្ដៅមុខឲ្យខូចជួមឡើងនុនឡើងអីហើយទោះយើងប្រើលេល្អស្រោមល្អអីក៏ដោយគ្រប់វាទុកអត់រួយណាចាអញ្ចឹងយើងត្រូវហ្វូមលើមុខណាដែលល្អអត់មានជាតិកាត់ជាតិអីហិញចំមុខយើងហើយបានយើងប្រើជាស្រោមលើមុខហើយឬក៏លេលើមុខល្អហើយវាហត់តែល្អទៀតចឹងណានេះម៉ាក់យកអូននេះម៉ាក់មកម៉ាក់មកមកជួយលក់អីមកលឿនមកចាចឹងបើសិនជាបងបងក៏ចង់បានស្បាយចារយៈពេល10នាទីណាចង់បានហ្វូមអុយទុកតាមណាក្រក់នេះអូបខ្វាក់ចាំបងបងបើសិនជាបងបងក៏ចង់បានស្បែកមុខស្អាតខ្លួនដូចបងស្រីចាអូទុកតាមពីណាយកជួយទុកតាមរបស់ខ្ញុំឯងស្បែកមុខមិនថាមុខបងបងមុនសាច់មុនកាមឬក៏ពោះឬក៏ស្នែងស្នែងចាអូអំបាច់ប្រំថាខ្លាចនិយាយហ្វូមទៅកាត់មុខអីចារិះសាររបស់ហ្វូមរបស់យើងអូមកមិនបោះចោលណាអូអូកាត់តែគឺមានជាគ្រូចាំជួយជួយស្បែកមុខឲ្យបងដឹងអូនស្អាតតែម្ដងខ្វាក់អញ្ចឹងសម្រាប់ហ្វូមលាងមុខម្ដង $28ថ្ងៃនេះដែរយើងបញ្ចុះជួយបងបងសតតាមតែមួយដប $16ដែរតែដឹងជួយទៅបាទដឹកជញ្ជូនទៀតចាអញ្ចឹងចាដឹកជញ្ជូនពួកបងៗក៏ទៅក្រុមហ្នឹងពេលខ្ញុំគិត2ដុល្លារតាមខែ4ដុល្លារណោះចាប៉ុន្តែក្នុងថ្ងៃនេះគឺខ្ញុំ free ថៃដឹកជញ្ជូនណាអញ្ចឹង form 1 28រៀលបញ្ចុះសល់តែ16រៀលចាចំណាយ12រៀលព្រៀមព្រៀមហើយចំណាយសេវាដឹកជញ្ជូនទៀតណាគឺអត់គិតទេគឺគាត់ពួកមីបងប្អូនចំណាយ16ដុល្លារគឺស្អាតមែនគឺអត់សែនដឹកសែនអីបងបងអូ16ដុល្លារគឺគាត់បានសេវា free តាមម្ដងដឹកជញ្ជូនចាហើយដែលសំខាន់គឺខ្ញុំបានស្បែកមុខស្អាតដូចអំផោទៅដូចហ្នឹងមានជាតិ collagen ធ្វើឲ្យមុខយើងចង់និយាយថាធ្វើឲ្យមុខយើងសមត់រលោងបែបកាឈុកហើយរបៀបអត់មានជាតិកាត់ទេចាហើយក្លិនក្រអូបស្តូបេរីនៅលើមុខតែម្ដងហើយសាច់ហ្វូមខ្ញុំគឺពពុះល្មមមែនថាអពពុះហើយមានដូចដោះគូខាប់នៅលើមុខតែម្ដងណាចាអូខេមកប៉ប៉ាដោះហ្វូមដោះឲ្យប្រតិទិនវាអូខេជិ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 អើយចឹងហ្វូមម្ដង28យើងលក់នៅបងជូនបងបងសតែ16ដុល្លារតែមកញ៉ាំមកសាច់ហ្វូមមកមើលបងឃើញឯឡើងសចាគឺអានេះខ្ញុំដឹងថាខ្ញុំបាក់ត្រឹកមានក្លុំពេណាគឺសាច់ហ្វូមសតែម្ដងចាចឹងពេលទៅដាក់លើមុខទៅដោះលើទីមួយគឺគូឲ្យស្រឡាញ់តែម្ដងចាចឹងបើសិនជាពុំមានបងប្អូនចង់បានតម្លាក់លេខទូរស័ព្ទជាលេខបារាំងទីតាំងហើយនៅចំនួនហ្វូមដែលពុំមានបងប្អូនចង់បានចាគឺហ្វូមតម្លៃពេញចំនួន150ml ហ្នឹងគឺតម្លៃពេញ28ដុល្លារបើចុះក្នុងថ្ងៃហ្នឹងគឺសល់តែ16ដុល្លារទេគឺfree ខែទាំងពីរក្រុមផងទីនៅតាមបណ្ដាខេត្តហ្នឹងបងប្អូនមកអូនផល
ខ្លួនមិនមែនមួនមិនមកយីមិនមកអត់មានកោឯងយីអត់មានកោដល់មកមានកោពីមកខំអត់ទៅមួយហ៎ចាំឡើយបងបងគាត់ជួយតម្លាក់លេខទូរស័ព្ទជាមួយនឹងទីតាំងហើយនឹងចំនួនហ្វមហើយគាត់ជួយតម្លាក់លេខដែលគាត់យកអីវ៉ាន់ហុងទៅបងណាចាហើយតម្លាក់16ដុល្លារហើយហើយសម្រាប់ហើយសំខាន់គឺយើងហ្វ្រីសេវាដឹកជញ្ជូនដល់បងបងគាត់គេតាមតាមម្ដងណាចាចាំបងគាត់ចាំបានមកមកតុនរលោបែប baby face ចាជាងទៅដៃយកមកទៅស្ទីគេមានផាសុកភាពល្អអញ្ចឹងចាឲ្យតែសំខាន់ក្នុងមុខយើងក្មេង5ឆ្នាំអង្គទៅអាចសបានហើយចាអត់មានជាតិកាជាតិជាចុងបញ្ចប់សូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីសូមអរគុណនិងសូមជម្រាបលា